នាងយងរៀបចំអាហាររួចហើយឬនៅនោះរួចរាល់ហើយព្រេងពេលចឹងអាចចេញទៅជិះទុកលេងបានហើយបតតោះយងចេញដំណើរទៅតាមម្ដងទៅពួកគេធ្វើដំណើរទៅកំពង់ទឹកហើយជិះទុកចេញទៅទាំងចិត្តសប្បាយរីករាយពួកគេរំភើបចិត្តជាខ្លាំងនៅពេលបានឃើញទេសភាពធម្មជាតិតាមមាត់ទឹកយ៉ាងស្រស់ត្រកាលនេះយើងមើលទៅទេសភាពធម្មជាតិតាមដងទន្លេនេះពិតជាមនោរម្យដល់ហើយមានដើមឈើដុះយ៉ាងត្រឈឹងត្រឈៃហើយខ្យល់បក់មករំភើយរំភើយថែមទៀតត្រូវហើយសំឡាញ់ពិតមែនហើយរំពេចនោះស្រាប់តែមានខ្យល់បក់បោកយ៉ាងខ្លាំងអើយមានរឿងស្អីទៅលោកអើយខ្យល់បក់ខ្លាំងណាស់ធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅពួកយើងនេះទំនងជាមានខ្ជុះហើយគ្រប់គ្នាប្រយ័ត្នផងណាប្រយ័ត្នផងអើយដោយអំណាចនៃខ្យល់ព្យុះបានបក់បោកទូករបស់ពួកគេទៅទៅលើកោះដាច់ស្រយាលមួយហើយនេះពួកយើងមកដល់កន្លែងណានឹងនៅទីនេះគឺជាកោះនៅលើកោះនេះដូចជាស្ងាត់ជ្រងំដល់ហើយផ្ទះអ្នកស្រុកមួយខ្នងក៏មិនឃើញមានដែរពួកយើងក៏ធ្វើយ៉ាងម៉េចទៅត្រូវហើយអីវ៉ាន់នឹងចំណែកអាហាររបស់ពួកយើងនៅលើទូកពេលនេះទូកនៅឯណាទៅអេនៅទីនោះទូករបស់យើងនៅក្បែរមាត់ព្រាំងឲ្យឆាប់ឡើងបញ្ញាប់ទៅប្រមូលរបស់របរមកឲ្យលឿនឡើងពួកគេក៏ប្រញាប់ទៅប្រមូលអីវ៉ាន់មកទូកដោយសារតែទូកនោះធ្លុះធ្លាយពួកគេក៏ប្រញាប់រៀបចំធ្វើទូកថ្មីពួកយើងត្រូវធ្វើទូកថ្មីនេះឲ្យរួចរាល់ឲ្យបានឆាប់បំផុតព្រោះថាយើងត្រូវបញ្ញាប់ត្រឡប់ទៅផ្ទះវិញមិនអីទេបានចឹងយើងជួយគ្នាមួយដៃមួយជើងទៅឲ្យឆាប់ឡើងរំពេចនោះស្រាប់តែមានសត្វខ្លាកំណាចមួយក្បាលដើរសំដៅមករកពួកគេអេពួកយើងមើលនោះទៅខ្លាខ្លាវាចូលមករកពួកយើងហើយអើយខ្លាចណាស់ខ្លាចណាស់ខ្លាចណាស់ធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅគ្រប់គ្នាកុំខ្លាចតាំងស្មារតីឲ្យនឹងណូយើងមានគ្នាដល់ទៅ7នាក់រួងអីត្រូវខ្លាចខ្លាមួយក្បាលនេះត្រូវហើយយើងត្រូវសាមគ្គីរួមកម្លាំងគ្នាវាបង្ក្រាបវាឲ្យបានឡោះតោះចាត់ការវាទៅខ្លាកំណាចស្ទុះហក់ចូលមកព្រេងនឹងមិតមិតបងយូក៏ស្ទុះទៅចាប់ដំបងវាសំពងខ្លារហូតខ្លាឈឺចាប់ត្រង់ខ្លួនអើយអាយ៉ាអាយ៉ាអូយអូយចៃយោខ្លាកំណាត់នោះវារត់បាត់ទៅហើយពួកយើងធ្វើបានសម្រេចហើយត្រូវហើយឲ្យតែយើងសាមគ្គីគ្នាប្រកាសជាជោគជ័យនៅលោកកោះនេះមានសត្វសាហាវច្រើនណាស់យើងត្រូវប្រញាប់ចេញពីទីនេះឲ្យបានលឿនបំផុតប៉ុន្តែមើលទៅភ្ជុះភ្លៀងនៅមិនព្រមរាំងសោះអាហាររបស់យើងក៏ចិត្តអស់ទៀតចេះទៅរកបេះផ្លែឈើនៅក្បែរក្បាលនេះមកហូបបណ្ដោះអាសន្នសិនទៅបែរអញ្ចឹងទៅឲ្យខ្ញុំជាអ្នកទៅព្រោះខ្ញុំជំនាញខាងបេះផ្លែឈើស្រាប់ឲ្យខ្ញុំទៅជាមួយឯងទេមិនអីទេខ្ញុំទៅម្នាក់ឯងបានហើយខ្ញុំត្រឡប់មកវិញឥឡូវហើយខ្ញុំទៅហើយនៅក្នុងព្រៃសំណាងល្អហើយដែលនៅលើកោះនេះសម្បូរផ្លែឈើកុំអីអាសន្នមិនខានទេខ្ញុំប្រញាប់ទៅវិញសិនហើយមកទេតាមមកដល់ពាក់កណ្ដាលផ្លូវក៏បានជួបនឹងខ្លាកំណាចដែលកំពុងតែដេកឈឺទ្រមខ្លួនយើអាខ្លាចង្រៃគឺឯងទៀតហើយយើងនឹងវាឯងឲ្យងាប់វាឯងឲ្យងាប់ឈប់សិនឈប់សិនកុំសម្លាប់ខ្ញុំអីខ្ញុំសូមអង្វរឯងសាហាវខ្លាំងណាស់រឿងអីយើងត្រូវទុកជីវិតឲ្យឯង
បើអ្នកទុកជីវិតឲ្យខ្ញុំហើយផ្ដល់អាហារឲ្យខ្ញុំខ្ញុំនឹងនាំអ្នកទៅជីកយកកំណប់មីរឿងអីយើងត្រូវជឿឯងនោះពិតមែនណានៅលើកោះនេះមានកំណប់ច្រើនណាស់ខ្ញុំស្គាល់កន្លែងច្បាស់ខ្ញុំអាចជួលអ្នកទៅយកបានក៏បានតែឯងក៏ប្រើល្បិចអសោះណាហត់ណាឯងឆៃផ្លែឈើនេះទៅនឹងឆាប់បាននាំយើងទៅជីកយកកំណប់ដាច់ក្តីលុបលុនមកតែក៏ឲ្យផ្លែឈើដែលខ្លួនបេះបានទៅខ្លានោះឆៃលុខ្លានោះឆៃឆ្អែតមានកម្លាំងស្រាប់តែយើងនឹងស៊ីឯងស៊ីឯងឲ្យខ្ទេចអាខ្លាចចរៃឯងនិយាយស្អីណាស់នេះឯងបោកប្រាស់យើងមែនទេឯងកំចូលមកណាកំចូលមកណាយើងនឹងស៊ីឯងហើយស៊ីមិត្តរបស់ឯងទៀតអត់ទេនៅមិនបានទេទៅហើយទៅហើយទៅហើយជួយផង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 អាខ្លាចចង្រៃនោះវាដេញតាមខ្ញុំមកហើយអញថាយ៉ាងម៉េចហ្នឹងអូនោះវាមកហើយយើងនឹងស៊ីពួកឯងគ្រប់គ្នាស៊ីពួកឯងគ្រប់គ្នាពួកយើងឆាប់ឡើងឆាប់រួមកម្លាំងគ្នាវាវាឲ្យស្លាប់ទៅឲ្យឆាប់ឡើងពួកគេក៏លើកដំបងវាខ្លាកំណាច់នោះរហូតដល់ស្លាប់អូយយោយោយោវាងាប់បាត់ហើយពួកយើងមានសុវត្ថិភាពហើយសំមុខវាហើយវាហ៊ានបោកប្រាស់ខ្ញុំថានាំខ្ញុំទៅជីកកំណប់អាសត្វរមិលគុណនេះថ្លើមធំណាស់ខ្ញុំខំជួយវាឲ្យផ្លែឈើវាស៊ីដល់ពេលវាមានកម្លាំងវាបែរជាចង់ស៊ីខ្ញុំវិញនេះមកពីឯងលប់លន់ពេកឲ្យតែលូថាកំណប់មិនបានថ្ងៃក្រោយកុំប្រដៅផ្ដាអញ្ចឹងទៀតខ្ញុំដឹងហើយអរគុណគ្រប់គ្នាហើយបងអើយពួកយើងធ្វើទុករួចរាល់ហើយអូភ្លៀងរាំងហើយព្យុះក៏ស្ងប់ហើយដែរពួកយើងអាចជិះទូកត្រឡប់ទៅផ្ទះវិញបានហើយមិត្តល្អតែងរួមសុខរួមទុក្ខនិងជួយយកអាសាគ្នាគ្រប់កលៈទេសាសូមរង់ចាំទស្សនាវគ្គបន្តព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត